ខ្ញុំទៀតណាថ្ងៃនេះជាកម្មស្រីរតនេះអូយ បើអត់ចង់ចេញបងប្អូនអើយចង់និយាយថាជាកម្មរបស់ស្រីរតមានបងប្អូនចង់បានស្ងួតចង់បានអាចង់បានទឹកដូចដបនេះកាប់បងប្អូន150វាមាន150 ml ពីមុន100 ml វាមាន350 ml បណ្ដោះទឹកសុទ្ធហើយនឹងមានក្រាមជាខាំមានន័យថាយើងសម្ងួតហើយជាខាំមានមិនតន់រើសមានអារើសហើយមិនតន់ថាធ្វើវើខ្លះសេអញ្ចឹងណាបងអូនណាមកធ្វើការមកស្រីវត្តមានលក់និយាយទៅជាកម្មរបស់ស្រីវត្តហ្នឹងគឺធានាតែខាំឆ្ងាញ់ធម្មជាតិសិត100%ខាងថ្មស្រកោះកុងបងប្អូនញ៉េខាប់ចឹងញ៉េមកញ៉ាំមកសម្រាប់បងប្អូនណាដែលគាត់ម្ចាស់ខ្សោយកម្លាំងញ៉ាំនិងអ្នកមានកូនថ្មីថ្មីហើយនឹងអ្នកជួបបរិយដែលមានបញ្ហាសួរបងប្អូនមកញ៉ាំណាស្រីវត្តញ៉ាំដើម្បីឲ្យជួយស្បែកតែហ្នឹងណាអឺអត់សូវផ្អែមទេបងប្អូនលក្ខណៈធម្មជាតិណាបងប្អូនណាឃើញទេបងប្អូនញ៉ាំតាក់ទងបានបងប្អូនលក់អត់ថ្លៃទេបងប្អូនគាត់លក់អត់ថ្លៃទេលក់តិចតិចចំណេញតិចបានហើយចែកគ្នាប្រើណាអូខេតាក់ទងបានណាបងប្អូនណាស្រីរត់មិនថាมันមានលក់ជាកម្មទេមានលក់កាហ្វេញីសេរីកាហ្វេខ្ញីខ្មៅវីនិតនេះបើកកាត់សក់បរោះនារីលាបពណ៌សក់កក់សក់ឲ្យមានមួយសេតបងអូនណាត្រូវការនោះស្គូកក់សក់ដល់វេឡាអីអីអីមកមកកាហ្វេមកកែអីក៏មានដែរកាហ្វេកាហ្វេធម្មជាតិកាហ្វេកោសិកាអីក៏មានដែរណាបងអូនណាត្រូវការសួរបានណាអរគុណច្រើន។